បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ channel របស់គ្រូបាទតើតើទៅនឹងការរៀនភាសាអង់គ្លេសតើរៀនភាសាអង់គ្លេសបែបណាធ្វើឲ្យបងប្អូនអរគ្នាអាចឆាប់ចេះឆាប់ដឹងហើយនឹងអាចយកទៅប្រើប្រាស់បានអញ្ចឹងមួយដែលតាក់ទងជាមួយនឹងwas were born ណា was over born បាទនេះ was នេះ were នេះ born បាទកាលណាយើងប្រើ was were ឬក៏ born នេះគឺបើយើងបកជាភាសាខ្មែរគឺយើងបកថាកើតណាកើតមានថាយើងកើតនៅទីណានៅឯណានៅពេលណាអីចឹងណាហ្នឹងហើយអញ្ចឹង was ឬក៏ were born នេះយើងប្រើប្រាស់វាយ៉ាងណានោះចាយើងមើលអរគ្នាណាអញ្ចឹងក្នុងនេះគ្រូដាក់ was born ណា was born ដល់ឡែកទៅនេះគឺ were born ណាអញ្ចឹង was born នេះบอกថាកើតហ្នឹងគេប្រើជាមួយនឹងប្រធានអ្វីខ្លះណាបាទអញ្ចឹងយើងមើលអរគ្នាអញ្ចឹង was born នេះគឺយើងប្រើជាមួយនឹងប្រធាន I he she ឬក៏ it ណាបាទឧទាហរណ៍ I was born in Cambodia ឬក៏យើងដាក់ថា he was born in Cambodia ឬក៏យើងអាចដាក់ថា she was born in Cambodia ឬក៏យើងអាចថា it was born in Cambodia ណាបើយើងបកជាភាសាខ្មែរមានថាខ្ញុំគាត់នាងឬក៏វាហ្នឹងកើតនៅក្នុងប្រទេសកម្ពុជាណាអញ្ចឹង was born គឺយើងប្រើជាមួយនឹង subject ទាំងអស់ហ្នឹងណាគឺ subject pronoun ទាំងអស់ហ្នឹងបាទចំណែកឯ were born នេះបាទយើងបកថាកើតដូចគ្នាគឺយើងប្រើជាមួយនឹង subject pronoun របស់យើង you we they ណាឧទាហរណ៍ you were born in 1984ឬក៏យើងដាក់ថា we were born in 1984 ឬក៏យើងអាចដាក់ថា they were born in 1984បាទដូចនេះដែរមានថាជាភាសាខ្មែរអ្នកយើងពួកគេកើតនៅក្នុងឆ្នាំ1984បាទនឹងតាក់ទងជាមួយនឹងwere born ណាបាទអញ្ចឹងយើងមើលមួយចំណុចទៀត more examples បាទគឺឧទាហរណ៍បន្ថែមនេះគឺយើងមាន positive negative ហើយនិង questions អញ្ចឹងយើងមើល positive របស់យើងដាក់មក subject របស់យើងបើសិនជា she យើងប្រើជាមួយនឹង was born ឧទាហរណ៍ she was born in England ឃើញទេអ្នកនាងកើតនៅក្នុងប្រទេសអង់គ្លេសបាទ it was born last night មានវាកើតកាលពីយប់មិញបាទអញ្ចឹងយើងប្រើមក was born គឺយើងប្រើ subject he she ឬក៏ it ណាបាទយើងប្រើបានណាជមើលចំពោះ negative ចម្រុងបដិសេធគឺមិនពិបាកទេយើងថែមតែ not ទេបាទ not ចូលជាមួយនឹងត្រង់កន្លែង was ទៅជា version បាទ not ដាក់ជាមួយ verb មកទៅជា weren't អញ្ចឹងឧទាហរណ៍ I wasn't born there ខ្ញុំមិនបានកើតនៅទីនោះទេឬក៏យើងដាក់ថា they weren't born in the USA ណាអញ្ចឹងដូចគ្នាដែរ was born នេះគឺយើងអាច I wasn't នេះគឺមានថា wasn't នេះយើងអាចប្រើជាមួយនឹង I he she ឬក៏ it ណាបាទហើយ weren't យើងប្រើជាមួយនឹង they you ណា we នឹងឯងណាគឺ subject pronoun 3ហ្នឹងណាបាទចំណែកឯ question form ជាមួយនឹងពាក្យ verb born ហ្នឹងគឺយើងត្រូវយក were ឬក៏ was ហ្នឹងដាក់ពីមុខ subject ទៅហើយថែមសញ្ញាសួរខាងចុងទៅត្រឹមត្រូវហើយណាអញ្ចឹងសំណួរនេះគឺមាន WA question យើងអាចថា where were you born ឃើញទេ subject របស់យើងគឺ you ណានេះ were នេះគឺនៅពីមុខ you ណាអញ្ចឹងគេចង់សួរថាអ្នកកើតនៅឯណាណាបាទយើងឆ្លើយទៅ I was born in Cambodia okay was born ទីណាក៏បានដែរokay one more
when was your sister born មានន័យថា yeah was របស់យើងណានេះ your sister គឺជា subject អញ្ចឹងយើងដាក់ was នេះនៅពីមុខsubject របស់យើងណាហើយសំណួរនេះមាន WA question គឺ when ដែលសួររកពីពេលវេលាណាអញ្ចឹងមានថា when was your sister born សួរថាពេលណាណាដែលបងប្អូនស្រីរបស់អ្នកកើតណាបាទអញ្ចឹងមានបងគ្រូមានតែប៉ុណ្្នឹងទេតកតងជាមួយនឹង was ឬក៏ were born ណាបើសិនជាបងប្អូនមានចម្ងល់អាចសាកសួរបានណាបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលាអ្នកទាំងអស់គ្នាផងដែរណា